Cafe Corner បានចេញម៉នុយថ្មីពីរមុខអ្នកទាំងអស់គ្នា Matcha Tiramisu និងកាហ្វេ Tiramisu អ្នកទាំងអស់គ្នាបានសាកនៅណានិយាយពីរសជាតិវិញខ្ញុំធានាថាអ្នកទាំងអស់គ្នាញ៉ាំហើយប្រកាសជាអត់ខកបំណងទេចាសម្រាប់ម៉នុយពីរមុខហ្នឹងគឺយើងប្រើគ្រីមដែលយើងធ្វើពីប៊ឺ Tiramisu ពិតពិតតែម្ដងអ្នកទាំងអស់គ្នាសម្រាប់ drink នៅ Cafe Corner រាល់ដងគឺតម្លៃត្រឹមតែ1រៀលជាងឯងប៉ុន្តែ Matcha Tiramisu និងកាហ្វេនេះតម្លៃ2ដុល្លារទៅ3ដុល្លារដោយសារអីអាប៊ឺ Tiramisu ហ្នឹងវាថ្លៃដែរមួយកំប៉ុងដែលអ្នកទាំងអស់គ្នាឃើញមិញហ្នឹងណាជាង10រៀលចាតែបើនិយាយពីរសជាតិវិញគឺខ្ញុំហ៊ានធានាថាឆ្ងាញ់ជាងគ្រីមធម្មតាដែល Cafe Corner ធ្លាប់មានពីមុនមកទៀតខ្ញុំនិយាយមែនសំខាន់បើបានញ៉ាំជាមួយនឹងអានំនេះទៀតអូយចាប់ជាតិគ្នាសាហាវ Cafe Corner មុននឹងចេញរសជាតិមួយមួយគឺយើងតេស្តយ៉ាងល្អិតល្អន់មែនតើអ្នកទាំងអស់គ្នាតោះតែថារសជាតិប្លែកហើយឆ្ងាញ់ជាងមុនទើបយើងចេញលក់នេះអាប៊ឺដែលម្សេះពងកាន់គឺប៊ឺ Tiramisu ដែលគេយកទៅធ្វើនំ Tiramisu គឺយើងយកមកវាយជាគ្រីមដើម្បីដាក់ជាមួយនឹង drink ថ្មីនឹងតែម្ដងចារបៀបថាពេលដែលយើងញ៉ាំទៅរសជាតិវាខ្ទិះហើយឈ្ងុយពេញមាត់ហ្មងអូខ្ញុំអត់ដឹងថាត្រូវបញ្យល់អ្នកទាំងអស់គ្នាមិនឲ្យយល់ទេសំខាន់តើតែអ្នកទាំងអស់គ្នាបានសាកហ្មងបានដឹងថារសជាតិវាឆ្ងាញ់ដល់កម្រិតណាអញ្ចឹងអ្នកទាំងអស់គ្នាអាចកម្មង់បានជាមួយនឹងមនុស្សថ្មី Matcha Tiramisu ជាមួយនឹងកាហ្វេ Tiramisu នេះគឺយើងមានលក់នៅ Cafe Corner គ្រប់សាខាតែម្ដងចាចង់កម្មង់តាម app ក៏បានដែរយើងមាននៅគ្រប់ app តែម្ដងខ្ញុំនិយាយមែនណាទាំងគុណភាពទាំងរសជាតិគឺ premium ខ្លាំងមែនតើហ្មងអ្នកទាំងអស់គ្នាចាំសាក។